បាទចំពោះបញ្ហាការយល់លុយរបស់មន្ត្រីកម្មគ្រប់គ្រងដោយការចាត់ចែងរបស់អ្នកអរិទ្ធិប្រឡំមកនោះគឺរបស់ទីគឺគំនិតបកស្រាយផងដែរថាគឺការយល់លុយនេះគឺអនុវត្តទៅតាមចរាចររួមរបស់ហើយគឺថាកម្មគ្រប់គ្រងដែលត្រូវទៅលើការសេវារបស់កម្មគ្រប់គ្រងដែលជាបាននេះគឺទៅលើចំនួនទំនិញដូចជាទំនិញ ដកតោនចុះក្រោមគឺត្រូវបង់ចម្រៃហើយនឹងជំនាញដកតោនឡើងលើក៏ត្រូវបង់ទៅកម្រៃដែរដូចគ្នាគឺឃើញថាការយល់លុយពីអ្នកអរទេសទាំងនោះគឺដើម្បីបង្គ្រប់ចំនួននៅត្រូវបង់ទៅថ្លៃឲ្យកម្មគ្រប់តែប៉ុណ្ណោះបាទដូច្នេះមិនមានការយល់លុយឲ្យខុសច្បាប់នោះទេព្រោះថាការយល់លុយជារឿងនោះគឺដើម្បីបង្គ្រប់ហើយចេញពីការបាត់មួយដែលស្របទៅតែមានជាស្ដីបាត់ក្បុំ ກະຊວງເສດຖະກິດແລະຫຼາຍວັດຖຸປະກົນឲ្យຈໍາເຈົ້າໃຫ້ສໍາເລັດດັກພະລິການຕັ້ງໂຈຮອດໃຕ້ຕະຫນອກບາດສົມບັນຈິດພ້ອມວ່າທາງສະມັດຕະກິດມັນໂດຍການຄົນໂທຣນຽກສະໄດງໃນອົງການພົບປະນິດຕະເລືອບັນຫຼາຍຫຼາຍຊື່ໄດ້ຍ້ອມໂຈນໂຕໃບບາດສາດາປະຫຼາຍໄທເຊີນນັ້ນຢູ່ຕາມປະນິດເສດຖະກິດຄືຕາມປະຫຼາຍໄທເຊີນອັນນັ້ນມີສອບຖ້າອາດຕົວຕິນບານໃຫ້ ការធ្វើការទូទាត់ក្នុងរំដំណើរអូរ៉ូទេសនឹងមានបាតុភាពជាច្រើនកើតឡើងដូចជាជាក់ស្ដែងការពីប្រមាណការពីដើមខែមុននេះគឺសមាជិកគយនៅសាលាកំហមបានគ្រប់គ្រងពិនិត្យចាប់រថយន្តបិទបន្លាយផ្លៃឈើរបស់ក្រុមអ្នករត់តាក់ស៊ីដែលធ្វើឲ្យមានបាតុភាពកើតឡើងគឺការធ្វើបាតកម្មបិទផ្លូវជាតិដោយតាមបណ្ដាលឲ្យកកស្ទះមធ្យោបាយធ្វើដំណើរបិទស្ងៀមទេសចរឬក៏ មានជាតិមានមានតាមសុខភាពតាមទីច្រកជាដាក់ជាបន្តទៅរំលឹកឋានអង្គវត្តហើយបញ្ហាទាំងនេះដែរធ្វើឲ្យមានបញ្ហាដែលមិនអាចឲ្យកម្មទៅចូលធ្វើការត្រួតពិនិត្យទៅលើគ្រប់ប្រជុំបាយឲ្យកក់ស្ទះនោះបានទេហើយទីនោះគឺត្រូវគិតគូរពីការចរាចរណ៍ទំនិញពាណិជ្ជកម្មបើយើងធ្វើការត្រួតពិនិត្យយូរនោះវានឹងរំខានដល់ការធ្វើពាណិជ្ជកម្មស្របច្បាប់របស់អាជីវករគ្រប់របស់ពាណិជ្ជករនានា ແລະអ្វីដែលថាធ្វើទូតពិនិត្យទៅឃើញមានទំនិញនៅខូចគុណភាពឬក៏គួរឲ្យសង្ស័យមន្ត្រីគយនឹងធ្វើការទូតពិនិត្យនឹងធ្វើទឹកភ្លាមភ្លាមជាបឋមបើពិនិត្យទៅថាគុណទំនិញឬក៏ម្ហូបអាហារដែលអាចធ្វើឲ្យប៉ះពាល់ធំធំមន្ត្រីការងារទូតនឹងធ្វើការបញ្ជូនទៅអាជីវកម្មទូតមកស្រុកជាតិបានត្រឹមតែ ឧបករណ៍ដែលទូទិញនៅដើមទីនៅក្នុងមជ្ឈមណ្ឌលអន្តរជាតិ88នោះគឺឧបករណ៍ដំបូងគេនោះគឺឧបករណ៍ធ្វើតេស្តបាក់ឆ្លង ដែលដូចជាការធ្វើតេស្តទៅលើសរសៃគីទៀវអំបិលនិងអ៊ីយ៉ូឬក៏ទឹកខ្មេះដូចដែលបានឃើញមានអញ្ចឹងដែរគឺមានការធ្វើតេស្តទៅលើទឹកខ្មេះដែលមានការពិសោធន៍ដាក់ឆ្នាំរបស់មន្ត្រីកម្មវិធីដែលមានដែលយើងពិបាកនឹងការរៀបរាប់នោះគឺដាក់ធ្វើតេស្តទៅឃើញថាមានធ្វើស្វាយអញ្ចឹងបានន័យថាមន្ត្រីកម្មវិធីបានជំរាបថា ទឹកខ្មៅនេះត្រឹមត្រូវទៅតាមការកំណត់នៃការផលិតហើយអ្វីដែលខុសនោះគឺខុសត្រង់ថាទឹកខ្មៅនេះមានដាក់ការបរិឆេទហើយនឹងគ្មានទីតាំងផលិតត្រឹមត្រូវដូច្នេះមិនសមត្ថភាពកម្មវិធីមិនអនុញ្ញាតឲ្យធ្វើចរាចរណ៍លក់ដូរនៅលើទីផ្សារនោះទេបាទ